ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលខ្ញុំបាទសូមជូនព័ត៌មានមួយដែលថ្មីៗនេះបាទគឺថាសាមតែម្ដងបាទគណៈដែលសម្ដេចតេជោបានអញ្ជើញទៅជួបសម្ដេចសម្ណាជាមួយគណៈកម្មការនីនៅឯខេត្តពោធិ៍សាត់បាទជាង 10,000 នាក់បាទនាព្រឹកថ្ងៃទី20ខែមីនាឆ្នាំ2019នេះបាទនៅក្នុងឱកាសនោះសម្ដេចតេជោហ៊ុនសែនបានប្រមានដកលោកអភិបាលខេត្តពោធិ៍សាត់បាទចាំមើលមកចេះបាទថ្លែងជាសាធារណៈនៅថ្ងៃនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីបានប្រកាសថាសម្ដេចនឹងដកអភិបាលខេត្តពោធិ៍សាត់ប្រសិនបើគាត់បំពេញការងារមិនបានល្អព្រោះថាសម្ដេចដឹងមិនសម្ដេចនឹងមិនលើកលែងចំពោះមន្ត្រីណាដែលបំពេញការងារមិនបានល្អនោះទេប្រមុខរាជរដ្ឋាភិបាលបានបញ្ជាក់ថាអភិបាលខេត្តពោធិ៍សាត់បច្ចុប្បន្ននេះក៏ជាប់ខ្សែត្រកូលហ៊ុនដែរប៉ុន្តែយើងនឹងដកតំណែងភ្លាមប្រសិនបើគេដឹកនាំមិនបានល្អបាទនេះមិនមែនជាសារប្រមានអីទេគ្រាន់ជាសារមួយក្រើនរំលឹកព្រោះថាប្រសិនបើសម្ដេចដឹងថាដឹកនាំមិនបានល្អសម្ដេចដកហើយទោះបីជាប់ខ្សែត្រកូលហ៊ុនក៏ដោយនឹងហើយអញ្ចឹងសង្ឃឹមថាអភិក្រមទី5យើងដើរដល់ដំណាក់កាលហើយបាទគឺមានវះកាត់ច្រើនអ្នកមកហើយអញ្ចឹងសង្ឃឹមថាអភិបាលខេត្តអបាក្រុងរាជធានីទាំងអស់មេត្តាប្រឹងប្រែងដើម្បីជួយដល់ប្រមុខរដ្ឋាភិបាលធ្វើយ៉ាងណាកុំឲ្យប្រជាពលរដ្ឋរងទឹកភ្នែកតរទៀតបាទជាពិសេសនៅខេត្តពោធិ៍សាត់គឺសម្បូរតែរឿងអាស្រូវតែម្យ៉ាងទេគឺការរំលោភដីធ្លីនិងកាប់បំផ្លាញព្រៃឈើបន្តបាទ